ក្រុមជំនឿជាតិអាល់បានីជាក្រុមដំបូងគេដែលបានទៅដល់ប្រទេសអាល្លឺម៉ង់មុនគេក្នុងការត្រៀមខ្លួនលេងពានរង្វាន់អឺរ៉ុបយូរ៉ូ2024ចុងសប្តាហ៍នេះក្រុមបាល់ទាត់ជំនឿជាតិអាល់បានីបានធ្វើដំណើរទៅដល់ប្រទេសអាល្លឺម៉ង់មុនគេនៅរសៀលថ្ងៃសៅរ៍ទី8ខែមិថុនាដើម្បីត្រៀមលក្ខណៈសម្បត្តិប្រកួតជើងឯកពានរង្វាន់ប្រចាំទ្វីបអឺរ៉ុបយូរ៉ូ2024ដែលនឹងចាប់ផ្ដើមជាផ្លូវការនៅចុងសប្តាហ៍នេះយោងតាមការចេញផ្សាយដោយខែទំព័រកីឡា Yahoo បានឲ្យដឹងថាក្រុមអាល់បានីជាក្រុមដំបូងគេក្នុងចំណោម24ក្រុមដែលធ្វើដំណើរមកដល់អាល្លឺម៉ង់ជាទីដែលព្រឹត្តិការណ៍បាល់ទាត់ Euro 2024ប្រកួតប្រជែងយន្តហោះដែលបានដឹកក្រុមជម្រើសជាតិអាល់បានីនោះបានចុះចតនៅអាកាសយានដ្ឋាន Düsseldorf ដោយមានការទទួលស្វាគមន៍ដោយជនរួមជាតិនិងក្មេងៗអាល់បានីប្រមាណ50នាក់បានកាន់ទង់ជាតិអមដោយការច្រៀងស្វាគមន៍ទៀតផងគូបញ្ជាក់ផងថានេះគឺជាលើកទី2ដែលក្រុមជម្រើសជាតិអាល់បានីបានឈានដល់ការប្រកួតជុំចុងក្រោយនៃពានរង្វាន់អឺរ៉ុប European Championship ក្រោយបង្ហាញខ្លួនលើកដំបូងនៅក្នុងឆ្នាំ2016ដែលមានបារាំងធ្វើជាម្ចាស់ផ្ទះការលេងនៅយូរ៉ូចំនួនទី17នេះផងដែរពួកគេគឺត្រូវតតាំងទល់នឹងក្រុមខ្លាំងៗមានដូចជាអេស្ប៉ាញក្រូអាតនិងក្រុមការពារដំណែងជើងឯកអ៊ីតាលីដែលស្ថិតនៅក្នុងពូល B ជាមួយគ្នា